ចម្រើនពរអាយដល់អស់លោកស្រីថ្ងៃនេះថ្ងៃទី3ខែមិថុនា2020ពើនេះគឺព្រះសង្ឃដែលបានចុះមកព្រោះស្រោកឲ្យសัตว์ហើយនៅក្នុងចំណុចគោកដាន់ស្ថិតក្នុងភូមិត្នេះអាចកំណត់ថាភូមិទំនប់ថ្មីឃុំតាពីងតាវស្រុកអន្លង់វែងពូនឹងគឺលទ្ធិដែលជន់ល្មើសបានដាក់ពូក្បែរគូកដានគឺជ្រៅណាស់ច្រើនពូចំតំបន់សត្វធំច្រើនពូថ្មីជ្រើងសេះថ្មីជ្រើងហ្នឹងអានេះដកក្តារចោលក្តារហ្នឹងហ៎សេះខ្ញុំមើលខ្សែនេះអញ្ចឹងមកជួរត្នេះមានទៀកច្រើនកំពុងតែដើរសាភាសាតែកន្លែងនេះតំបន់សត្វធំច្រើនពូពេលប៉ុណ្ណេះអានេះចាប់ប្រកបជិបតោពូនេះអំពូនេះទៀកទៀតហើយនេះខ្សែសសច្រើនពូនោះកាប់កាប់អឺដាក់ទៀបកាប់ដងនេះចាប់ឲ្យកាប់ដងនោះខ្សែទៀកនោះដកយកក្តារដកយកឲ្យចាញ់ដកយកក្តារដកឲ្យចូលអស់នឹងគិសកម្មភាពសានតិចរនពោមាននៅផងថ្ងៃទី3ខែមិថុនា2020ចរនពោអោះដកដាលចេញនោះដកដាលចេញហើយយើងនេះហេះកន្លែងនេះកន្លែងសัตว์ធំចរនពោតែយើងប្រហែលអត់បានទេគឺមកព្រោះស្រោឲ្យសัตว์ស៊ីតាំងពីថ្ងៃទី1ទី2ទី3ពេល3ថ្ងៃខែនេះហើយចរនពោអូនេះគឺមេកន្លែងនេះមានប្រសិទ្ធទៀតច្រើនពូប្រសិទ្ធក៏ងោអសងក៏ហោមក៏ហោមច្រើនពូនេះប្រសិទ្ធច្រើនពូមានដងផ្សិតច្រើនពូច្រើនពូនេះដោះមកវងវាផ្សិតនេះដោះវងយ៉ាងហ្នឹងហើយពងពងពងនេះលុយខ្លះពងច្រើនពូហ្នឹងបេះបេះល្អនឡងពងបេះផ្សិតច្រើនពូឡងផ្សិតច្រើនណាស់ញោមនេះកំពុងដោះនោះច្រើនណាស់បេះល្អបេះល្អជឹងវាអលពូសិតពូនេះចាន់ពូនេះចាន់ពូនេះនោះទៀតឆ្ងាយទៀតឆ្ងាយដើមដល់វិញចេះស្ទប់ទួយអស់នេះបានណាណាពងទៀតបានវីដេអូក្រោយទៀតចាំពោះមើលទៀតភាពសិតប្រៃដកអត់ទៅនោះឯងពួងល្អណាស់ដកវាមិនឯងអាពីនេះពួងល្អមិនដំបោះទេពួកអាពងពងប៉ុនកប់ដៃអូនោះនោះស្រិលហ្នឹងទៅ